ចាសសូមអរគុណច្រើនដល់បងប្អូនទាំងអស់គ្នាដែលបានទទួលដូច្នេះនាងខ្ញុំជាមួយពួកម៉ាក់ម្នាក់ជាមួយសារ៉ាអញ្ជើញមកលេងបងប្អូនទាំងអស់គ្នាដែលបានទទួលឥឡូវសូមជូនវត្តមួយមានចំណងជើងថាស្នេហ៍ដូចជើងមេសូមបងប្អូនតាមតាមតទៅបើសិនជាមានការខុសឆ្គងយ៉ាងណាសូមបងប្អូនកុំប្រកាន់ព្រោះជាទីលើកទី1ហើយសូមអរគុណសូមអញ្ជើញ Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.